ម៉ានេះពីរគ្រាប់ដឹងអីក៏បីគ្រាប់ដឹងទេ ហើយយំយំទៅហឹងពេញហ្នឹងបណ្ដោយហ៎ យំបងខ្ញុំកូនចៅខ្ញុំលើកអវ៉ាន់មានតន់ចង់តន់ទេលើកបោះកូនលើកកូនឲ្យឡើងឡានហ្មងនិយាយត្រង់អត់ ដល់ហើយមើលបងប្អូនណាគាត់មកពីខាងសំពៅលូនជាដែរណារត់ដូចគ្នាដែរបងប្អូនណា ដូងនៅពេញឡានទិញដូងយើងអត់ដឹងហ៎បងយើងអ្នកលក់យើងអ្នករកស៊ីដល់ពេលយើងអត់ដឹងសភាពការបងខេនេះឥឡូវពងថាលក់ធ្វើម៉េចឡៃឡងឲ្យតែបានរួចដើមឲ្យកូនចៅវាអត់មានលុយកាក់ហ្មងនិយាយរួមយើង បាទចូលយើងទិញអស់ហើយដូចតែគ្នាហ្នឹងចៅអើយស្ថានភាពនេះ អត់រួចហ្មង វាប្របានណាចៅហើយឥឡូវអត់អីទេចៅយើងរោទីទួលមានសវត្ថភាពសិនអាសំខាន់ហ្នឹងយើងរោទីទួលមានសវត្ថភាពសិនហើយពួកវេទនាណាចៅអើយទាំងខ្ញុំទាំងគេហ្នឹងទាំងអស់ឥឡូវបងប្អូនណានេះជាខាងអាជីវករគាត់នៅខាងសំពៅលូនបងប្អូនរត់សឹងតែមិនចង់ទាន់បងប្អូនណាដាំងដាំងមកស្លុតបងបងអើយគាត់មានកូនតូចតូចបោះដាក់លើឡាន យកអីអត់បានឲ្យចូលតែអាវបានបានមិនគឺឲ្យចូល បាទចុះខ្ញុំមានបានអីដែរហ្នឹងខ្ញុំថាបងខ្ញុំមកកាផ្លេដែរហ្នឹងប្រុយបងអូបាយឃើញហាត់ការដែរបងមិញ បាទរោមកគ្រាប់មកទៅបានអាគ្រាប់ទី2បានខ្លះ បាទ ខ្ញុំមិនអត់ទៅខ្ញុំលក់ឲ្យធូរថ្លៃបានតាមមួយកូន បាទហ្នឹងហើយ ជួយទិញខ្ញុំផង បាទ ហ្នឹងហើយខ្ញុំពៀយសូមជួយទិញខ្ញុំបានលុយឲ្យកូនទិញក៏ទិញម្ហូប បាទ វិញព្រោះយើងទិញនៅលើកប់នឹងដូងនឹងអស់ហើយចឹង បាទបាទអឺឥឡូវបងប្អូនសប្បុរសបងប្អូនដែលចង់បានផ្លែដូងណាបងប្អូនណាដើម្បីយកទៅចែកជូនអឺទៅដល់អ្នកភៀសសឹកបងប្អូនជួយទិញគាត់ផងបងប្អូនអើយគាត់គាត់ដើមគាត់អីនឹងផ្លែដូងនេះអស់ហើយអញ្ចឹងមានបងប្អូននឹងជួយណាបងប្អូនណា